ុំខ្ញុំប្រកាសនានាងខ្ញុំសូមព្រះអនុញ្ញាតនិងអនុញ្ញាតអរតនានិមន្តព្រះឧបាលវង្សៈបណ្ឌិតយ៉ុនសេងយៀតប្រធានពុទ្ធកសមាគមកម្ពុជារដ្ឋថ្លែងនៅថេរដីកាបកស្រាយអំពីមូលន័យប្រធានបទក្នុងថ្ងៃនេះដែលស្ដីអំពីសក្តិដំរមណីយកម្មព្រះពុទ្ធសាសនាក្នុងសមាគមសេដ្ឋកិច្ចអាស៊ានសន្តិភាពក្នុងតំបន់និងពិភពលោកសូមអរតនានិមន្ត Thank you. Venerable His Excellencies Lok Chum Teo, ladies and gentlemen, I'd like to invite the President of Cambodian Buddhist Association for his keynote speech, Venerable Dr. Yun Seng Yit, Buddhist Harmony in ASEAN Economic Community, Venerable, please. Som Krat Thoai Vong Kum Chumpuh Kun Pratana Trai ដោយសេចក្តីគោរពសូមនមស្ការសម្តេចព្រះមហាសមិទ្ធិធិបតីជាម្ចាស់សម្តេចព្រះពុទ្ធវង្សសម្តេចព្រះវណ្ណរតន៍សម្តេចព្រះដំចរិយាលោកគ្រូមេគុណលោកគ្រូបណ្ឌិតខីសវណ្ណតនាបកូនាម្ចាស់ព្រះជាគណៈទាំងអស់ដោយសេចក្តីគោរពចម្រើនពរឯកឧត្តមតំណាងក្រសួងអតំណាងឯកឧត្តមរដ្ឋមន្ត្រីក្រសួងធម្មការនិងសាសនាឯកឧត្តមអស់លោកបកណាជាម្ចាស់គ្រប់ព្រះអង្គ and would like to welcome all our international friends who make a long way to come here to participate in this conference and we are very proud to have you here and thank you for your presence hereដោយដែលអ្នកចាត់តាំងកម្មវិធីបានចម្រើនពរនិងជម្រាបជូនទូលប្រគេនមិញថាខ្ញុំបកគោណានឹងថ្លែងសន្ទរកថាសំខាន់មួយតកតងនឹងអង្គពិធីនេះអាស្រ័យដោយពេលវេលាខ្ញុំកណានឹងមិនបាននិយាយវែងទេ as introduced by MC that I'm going to present a keynote speechActually, my speech will not be a keynote one because of the time constraint. And Buddhism in Southeast Asia is the second biggest religion to the Islamic religion. So we Buddhists need more cooperation. And...Being a Buddhist is not enough. I think we need to put more Dharma into practices. And there is no doubt that we are talking about the peace maybe 2,500 years back by our master, the Buddha. Still, the world is at war and sometimes,Peace had been broken in two pieces in other parts of the world. Still, we are struggling to cope with these all kinds of unfortunate things. In a way, Buddhism has played a very important role in helping society to get back to a normal track. But the question always comes, what is the responsibility as a human beings that we Buddhists should take?This is a big question. ហើយរឿងមួយទៀតប្រកូនណាជាម្ចាស់សម្រាប់យើងជាអ្នកកាន់ពុទ្ធសាសនា
គ្រាន់តែកាន់ពុទ្ធសាសនាវាអត់តាន់គ្រប់ទេរឿងដែលត្រូវសួរមួយទៀតសួរថាតើយើងមានភារៈអីត្រូវឆ្លើយតបនិងជួយដល់សង្គមមនុស្សក្នុងឋានៈជាអ្នកកាន់ពុទ្ធសាសនាអានេះជារឿងដែលសំខាន់ហើយ well 2 years back one of the Catholic priests based in Nepal told me that venerable monk you should train your monk not only you should train your monk not only the Buddhism but anything which equip them to bring out the Buddha's teaching into the real society មានអ្នកបួសសាសនាកាតូលិកម្នាក់ប្រាប់ខ្ញុំកណាថាសម័យនេះព្រះអង្គត្រូវរៀនមុខវិជ្ជាឬក៏រៀនធ្វើខ្លួនយ៉ាងម៉េចដែលអាចមានលទ្ធភាពដើម្បីនាំយកទ្រឹស្ដីពុទ្ធសាសនាទៅឲ្យដល់សង្គមនេះជារឿងចាំបាច់បើសិនជាយើងចេះដឹងពុទ្ធសាសនាហើយយើងមិនអាចនាំយកពុទ្ធសាសនាទៅប្រើជាប្រយោជន៍ក្នុងសង្គមទេពុទ្ធសាសនាប្រៀបបានដូចជាផ្កាដែលស្រស់ស្អាតហើយលម្អតែព្រៃវាអត់បានប្រយោជន៍អីណាផ្កានេះបើនៅក្នុងព្រៃគ្មានប្រយោជន៍ទេបើយកមកដាក់លើតុទេគេហៅតុ VIP អីយើមានសម្រស់អីក្រាន់បើដែរយ៉ាងណាមិញពុទ្ធសាសនាចឹងដែរប្រសិនបើយើងអត់អាចយកមកប្រើបានក្នុងសង្គមទេវានៅតែឥតប្រយោជន៍ណាយើងមានន័យថាពេជ្រវាអត់ឆ្នៃនៅតែក្នុងដីស្មើនឹងថ្មចឹងយើងអ្នកកាន់ពុទ្ធសាសនាប្រហែលជាត្រូវព្យាយាមធ្វើខ្លួននាំយកទ្រឹស្ដីពុទ្ធសាសនាទៅកាន់សង្គមរឿងមួយទៀតមុននឹងបញ្ចប់សន្ទរកថាដ៏ខ្លីនេះខ្ញុំកណាក៏ជាប្រធានក្រុមប្រឹក្សាពិបាលនៃអង្គការពោអកនេះដែរអង្គការនេះបង្កើតឡើងនៅវត្តថ្ងៃដំបូងបង្កើតឡើងនៅវត្តបទុមមានកៅអីកាចាស់នោះ5ណាហើយខ្ញុំកណាគេមុនទៅដូចមិនបានទឹកសុតឆាន់ផងកាលនោះណាវាក្រពេកទៅណាក៏ប៉ុន្តែតម្រាំបង្កើតមនុស្សបានដូចព្រះអង្គហាក់សៀងហៃមួយអង្គនេះយើងទៀមទាបទៅវេលាយូរណាស់អញ្ចឹងធនធានប្រសងនេះគឺសំខាន់មែនទែនសំខាន់ណាស់ប្រសងដែលពុទ្ធសាសនាដែលអាចតាំងនៅបានលុះត្រាតែមានប្រសងចេះបើប្រសងអត់ចេះទេគឺនៅតែអត់ទៅណាហ្នឹងវិលវល់ដូចត្រីពុលអញ្ចឹងណាហើយពីមួយថ្ងៃទៅមួយថ្ងៃសង្គមពុទ្ធសាសនានឹងមានរឿងរហូតដោយមានរឿងរហូតដោយសារយើងខ្វះអ្នកចេះដឹងអញ្ចឹងការអប់រំយើងចង់ឃើញមានអ្នកមានប្រសងច្រើនទៀតចូលរួមនៅក្នុងកិច្ចការសង្គមជាពិសេសនាំយកទ្រឹស្ដីពុទ្ធសាសនានឹងទៅប្រើប្រាស់ហើយយើងត្រូវការដើម្បីអាចយកធម៌នឹងទៅចែកញាតិញោមបានវាទាមទារការចេះដឹងទាមទារការធ្វើម៉េចឲ្យមានធនធានប្រសងច្រើនចឹងសក្តិស្នើសុំបអាត្មាថាសូមញាតិញោមជួយយើងមិនឧបត្ថម្ភសាលារៀនឬក៏ទ្រង់ទ្រីណាក៏ដោយធ្វើម៉េចឲ្យបានព្រះអង្គយើងចេះដឹងបើព្រះអង្គយើងអត់ចេះដឹងទេហើយពុទ្ធបរិស័ទយើងអត់ចេះដឹងទេនៅតែវិបត្តិនឹងដោះមិនកំចេញទៅណានៅតែវិបត្តិនឹងពេលខ្លះទៀតអាសូរខ្លួនឯងដែរណាយើងស្រុកយើងវាជួបវិបត្តិកឡងមកហើយហើយយើងប្រទុយើងងើបខ្លួនឯងមែនទែនតម្រាំបានប៉ុណ្ណេះ And my last message to all our Buddhist friends who are here you know we have a very very bad experience here in 1975 Buddhism had been grounded
had been destroyed by the communist Pol Pot government. You know, in 1979, Buddhism have no monks. This country used to be a predominant Buddhist country in the past, had been practiced this religion for 1,000 years. And in 1979, no Buddhist monk. What is the big problem that we face today? Our people still want Buddhism back. And then our people went out to some country and they refused to come. They refused to come to help to establish Buddhism. We went to other some country and we say, please send the monk here, and we want our people to get ordained and Buddhism have to be back. And our Buddhist friend in Southeast Asia refused to come. This is very stupid. And I told this to many conferences that Buddhists should not do like this in the future. We must come back and help. If any other Buddhist friend in other part of the world is badly treated, so we have to come out and help. If we want the Dharma, the Buddha's teaching spread universally. And the problem is, we Buddhists must establish a well network, otherwise we cannot work for a better result, I think. So my suggestion is we should collaborate, we should help each other in the future. Thank you very much. Thank you very much. សូមអរព្រគុណចំពោះធរៈនៃការប្រកបដោយសារៈសំខាន់